សួស្តីលោកស្រីអ្នកនាងកញ្ញាប្លន់ស្រស់ពេកក្នុងបូរីអង្គរភ្នំពេញស្រាប់តែលោកស្រីត្រីដាណាលាន់មកថាមហាជនជាច្រើនប្រកាសជាជ្រាបរួចមកហើយថានៅវេលាម៉ោងប្រមាណ11ព្រឹកនៅថ្ងៃទី1ខែមីនាឆ្នាំ2021នេះកម្លាំងកងរាជអាវុធហត្ថរាជធានីភ្នំពេញដឹកនាំបញ្ជាដោយផ្ទាល់លោកឧត្តមសេនីយ៍ឯករតស្រៀងមេបញ្ជាការកងរាជអាវុធហត្ថរាជធានីភ្នំពេញបានបើកប្រតិបត្តិការចុះបង្ក្រាបក្រុមឧក្រិដ្ឋជនក្នុងករណីប្លន់បាញ់សម្លាប់ចាប់ជំរិតដែលមានទីតាំងក្នុងបូរីអង្គរភ្នំពេញស្ថិតនៅសង្កាត់ភ្នំពេញថ្មីខណ្ឌសែនសុខរាជធានីភ្នំពេញយ៉ាងណាមិញដោយយោងតាមគេហទំព័រលោកស្រីត្រីដាណាក៏បានបង្ហោះសាររៀបរាប់ពីអារម្មណ៍របស់លោកស្រីទៅកាន់ក្រុមកងរាជអាវុធហត្ថរាជធានីភ្នំពេញថាសូមសរសើរកម្លាំងកងរាជអាវុធហត្ថរាជធានីភ្នំពេញដែលជួយការពារប្រជាពលរដ្ឋទាន់ពេលវេលាបាទបងប្អូននេះគឺជាការបង្ហោះរបស់លោកស្រីត្រីដាណាតើតើនឹងការសរសើរទៅកម្លាំងកងរាជអាវុធហត្ថរាជធានីភ្នំពេញដែលបានជួយការពារសុខសន្តិភាពប្រជាពលរដ្ឋទាន់ពេលវេលាបាទអរគុណច្រើនបងប្អូនទាំងអស់គ្នាសម្រាប់វីដេអូនេះសូមបញ្ចប់ត្រឹមនេះហើយយើងនឹងជួបគ្នានៅវីដេអូព័ត៌មានថ្មីបន្តទៀត